từ tinh đây từ ná mọc lon dân tới vì ai xong xe ban nữ ổng thấy dương miền tây tình đi dương tình đam tình nắm trên nó khơi trên tay bên tay nữa kia anh miền dương anh miền là tập tiếp tính thì dương anh phê đó bây giờ mục tiếp chạm mưa kết tiếp lọt từ mơ đây kia nó hua năng ta ổng láng chút đó xa ngủ ចាគេប្រាប់ថាតាមកោះកវៃបានខ្ញុំមកមើលដល់ពេលជីយូរយូរទៅខ្ញុំថាមិនមែនកោះកវៃឯងចូលស្អាងបាត់ហើយចូលចង់ស្អាងកោះធំបាត់ហើយគាត់ប្រាប់ខ្ញុំថាកោះកវៃ30,000អ៊ំកក្បាល60បដហើយ100ជាងអីប៉ុន្តែវាចាតែវាអត់នៅជាប់ផ្លូវធំឯងវាចុះផែកទៀតចុះតាមផែកទៅទៀតតែចុះតាមផែកហ្នឹងប្រហែលជា1គីឡូដីឯងតែវាឆ្ងាយពីពេញទៅឆ្ងាយអត់ផងអ៊ំចង់និយាយថាយើងចង់បានដីហ្នឹងយើងអាចចង់នៅផងចង់ផ្ទះនៅសម្រាប់យើងធ្វើការយ៉ាងអីចឹងអ៊ំហើយទៅយើងមានពេលទៅលេងនេះមានទៅយើងអត់មានដាក់នោះគ្រាន់ពូជាហាត់ប្រាណណាបាទជាការហាត់ប្រាណផងបានដំណាំភ្លេចភ្លេចជាបានហូបបាទខ្ញុំថាចែបើសិនជាធំខ្ញុំថាគិតថាកោះកវៃអីចពោះក្អែកធំតែបងបោឯងមិននៅបានឯងធ្វើផ្ទះឲ្យនៅដាំដំណាំបានណាអ៊ំដល់ពេលឆ្ងាយដល់ថ្នាក់នោះអូអត់ទេបើធំហ្នឹងទៅមានអីចាបើធំហ្នឹងទៅពួកវែងនេះគេថាឆ្ងាយអត់ឆ្ងាយប៉ុណ្ណឹងប៉ុណ្ណឹងអ្នកខ្លះគេថាឆ្ងាយតែសម្រាប់ពួកយើងអត់ឆ្ងាយឯងអត់អត់ឆ្ងាយទេប៉ុណ្ណឹងលើដូចបាញ់ចឹងចាគេកាត់ក្រុងហ្នឹងចាតែនៅនេះដីថ្លៃអ៊ំលើមកក្បាល10ម៉ែត្រ20,150មិនបានដល់ខ្ញុំចេះនេះ300,000ចាបោបោពេកឯអ៊ំអើយយកទៅយកឲ្យគ្រប់អូនឲ្យទៅទៅសក្តិដៃ